នេះជាតែតាមស្លខឬក៏ធ្វើមហូបអាហារសពគ្រប់បែបយ៉ាងអស់នឹងយើងជំនាញយើងដឹងពុទ្ធកតតែចំពោះឲ្យដឹងអំពីការធ្វើបុណ្យនៅក្នុងថ្ងៃនេះយើងមិនដឹងថាធ្វើដោយវិធីណាបងណាដោយបាញ់មិញនេះតាំងពីពេលដែលយើងចាប់ដើមបាយគុំព្រះរហូតមកដល់សំសិលរហូតមកដល់ស្ថាបសំយមរបស់ផលិតរហូតដល់បញ្ចប់ប៉ុណ្ណឹងចឹងយើងតាំងមានអត្តន័យបីទេណាបាទចឹងនៅក្នុងពេលនេះដើម្បីយើងចាប់ដឹងពីអត្តន័យនៃការធ្វើទៅធ្វើរបស់នេះចឹងមានតែការស្ដាប់នៅព្រះសទ្ធម្មវិស័យទេសនាដោយខ្លីៗក្នុងពេលនេះទើបញាតិញោមបានដឹងស្ដាប់អំពីការដែលយើងកំពុងធ្វើប៉ុណ្ណាចឹងអាស្រ័យហេតុនេះយើងបាច់រដ្ឋនីយមន្តឡើងគ្រីទេណាដឹកតែម្ដងទៅណាណាបងចិត្តតាជឿមកចិត្តញោមមកចិត្តតាមកបាន3នាទីសុំញោមណាស្ដាប់ព្រមាថ្មីសុខណាសូមអរមោទនីសូមអរមោទនីស្ដាប់នៅព្រមខ្លាចស្នាសាហបាតៃព្រមអោនបងគំសំតាំងព្រះភិកវិដោយទីថាញាណិញព្រះគុណត្រូវអង្គគុណព្រមទទួលនឹងសំដែងហើយទៅហើយទៀតណែតាមភាវិញគុណតាមគុណណាហើយក្រោមចិត្តទីទុំព្រះរាជគុណព្រៃមាទុទីយាលុចេញចោលីពីទីនោះដោយព្រះបានញ៉ាំសំចោលពុនមានបញ្ចវាំងទីជាអោយផងអរិន្ទជាតិរនីពីមានតាមធម្មតាចាំចាំដែរពីទុំត្រង់សំដែងធម៌ទេសនាធ្វើបុណ្យទេសរិញទីយ៉ាអរុសាសៃសំប្រាំងអូនថយព្រមបន្ទូ
cam đờ xóm xanh sẽ không thấy hãy nụ ai lời ninh dương nhóm đi xa tổ cây bỏ tình
ថ្ងៃនេះទៀតយើងពុទ្ធបរិស័ទក៏ទុកអស់រយៈកាល7ថ្ងៃដោយមរណៈទុកនៃយើងប្រុសហើយក៏បានចាត់ចែងរៀបចំគ្រប់ប្រការតាមដែលធ្វើទៅបានហើយនៅក្នុងឱកាសនេះក៏កំពុងតែធ្វើបុណ្យគួបគម្រប់7ថ្ងៃជាបុណ្យតេកិណានុពទានដើម្បីប្រមូលបុណ្យកុសលទៅជូនទៅដល់ព្រលឹងវិញ្ញាណក្ខន្ធនៃយើងប្រុសចឹងជួយយួយតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលជាអ្នកកាន់ព្រះពុទ្ធសាសនាគឺបានយកវត្តជាទីពឹងបានយកព្រះសង្ឃជាទីពឹងបានយកព្រះធម៌ព្រះពុទ្ធជាទីពឹងទោះបីជាស្លាប់ទៅក៏យកគុណព្រះតនត្រ័យនេះជាទីពឹងទោះបីជានៅរស់យើងយកគុណប្រាថ្នាត្រៃជាទីពឹងហើយពឹងយ៉ាងម៉េចគឺពឹងនៅក្នុងការធ្វើអំពើល្អគឺបុណ្យកុសលផ្សេងផ្សេងតាមកាយវាចាចិត្តរបស់យើងបើសិនជាយើងមិនបានយកពុទ្ធយកព្រះធម៌យកព្រះសង្ឃជាទីពឹងនោះទេយើងពិតជាមិនអាចមកជួនវត្តសីមាវត្តសាមគ្គីធម្មការាមនេះបានទេយើងប្រកាសជាមិនអាចបានជួបពុទ្ធជួបព្រះធម៌ជួបព្រះសង្ឃនៅក្នុងវត្តសាមគ្គីធម្មការាមនេះទេយើងពិតជាមិនអាចបានធ្វើទានរក្សាសីលធារណីដូចជាញាតិញោមកំពុងធ្វើថ្ងៃនេះឱកាសនេះទេអញ្ចឹងយើងយកទីពឹងដើម្បីធ្វើនៅអំពើល្អគ្រប់បែបយ៉ាងតាមសទ្ធាជ្រះថ្លារបស់ជាតិយើងគ្រប់គ្រប់គ្នាដែលចំណាយពេលវេលាមកពីប្រទេសផ្សេងផ្សេងចំណាយច្រើនធនធានគ្រប់បែបយ៉ាងទាំងអស់ទុកអ្វីៗគ្រប់យ៉ាងនៅខាងក្រៅគឺដាច់ខាតត្រូវតែមកជួបជុំគ្នានៅក្នុងវត្តសីមានៃវត្តសាមគ្គីធម្មការាមក្រុងព្រំមីនេះចឹងហើយថ្ងៃនេះឱកាសនេះគឺព្រះគ្រូចារិកានៃវត្តសាមគ្គីធម្មការាមជំនាញធម៌ពន្ធានបាននិមន្តខ្ញុំបកណ្ណាថ្វាយភាពឲ្យសម្ដែងនៅព្រះធម៌ទេសនាក្នុងរយៈពេល15នាទីដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទធៀបខ្លះខ្លះនៅក្នុងព្រះស័យនៃព្រះពុទ្ធសាសនាជាពិសេសគឺបុណ្យកុសលដែលយើងយកកំពុងតែធ្វើនៅក្នុងឱកាសនេះហើយព្រះអង្គមានពុទ្ធិកាថាឲ្យជ្រាបច្បាស់ឲ្យយល់ច្បាស់ឲ្យចេះឲ្យដឹងក្នុងរយៈពេល15នាទីព្រះអង្គចង់បានអញ្ចឹងប៉ុន្តែខ្ញុំបកណាធម៌ភាពគាត់ថាក្នុងរយៈពេល15នាទីពិតជាមិនអាចទេបងមិនមានលទ្ធភាពឲ្យញាតិញោមយល់ច្បាស់ទេប៉ុន្តែប្រហែលជាយល់ខ្លះខ្លះណាញោមអញ្ចឹងបើយល់ខ្លះខ្លះញោមចង់សិក្សាជ្រាបច្បាស់យ៉ាងណាយ៉ាងណាគឺសិក្សាស្រាវជ្រាវខ្លួនឯងបន្តទៅទៀតណាញោមអញ្ចឹងបុណ្យថ្ងៃនេះគឺបុណ្យតេកិណានុពទានបុណ្យតេកិណានុពទានគឺជាបុណ្យដែលញាតិញោមពុទ្ធបរិស័ទបាននឹងកំពុងធ្វើទានដើម្បីនឹងឧទ្ទិស
កុសលការចេញអំពីទាននឹងជូនទៅដល់ព្រលឹងវិញ្ញាណខន្ធអ្នកណាមួយដែលស្លាប់អូថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយធ្វើបុណ្យតេកានានុពទានគឺក្នុងបំណងតែមួយដូចគ្នាឧទ្ទិសកុសលជូនទៅដល់ព្រលឹងវិញ្ញាណខន្ធនៃញោមចឹងជូនយួយយល់មកហើយព្រះគ្រូចារអធិការបានមានពុទ្ធិកាថាពីមុនមុនយើងបែកគ្នាក្នុងរយៈពេលខ្លីទៅកន្លែងផ្សេងផ្សេងហើយយើងជួបជុំគ្នាវិញហើយពេលនេះឱកាសនេះគឺថាគាត់បែកគ្នាទៅឆ្ងាយមិនអាចជួបជុំគ្នាវិញទេដោយសារយើងគិតថានៅក្នុងលោកហ្នឹងគឺពេលនឹងជាតិនឹងយើងមិនអាចជួបគ្នាវិញទេប៉ុន្តែតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាយើងជួបជុំគ្នាមិនបានត្រឹមតែជាតិនឹងទេណាញោមជាតិនឹងជាតិក្រៅជាតិក្រៅក្រៅទៀតដែលយើងមានអបនិស្ស័យបានសន្សំនៅអំពើល្អជាមួយគ្នាគ្រប់បែបយ៉ាងទាំងអស់ខ្លាយទៅជានិស្ស័យខ្លាយទៅជាបុណ្យខ្លាយទៅជាចំណងខ្លាយទៅជាផ្លូវដើម្បីរុញឲ្យយើងទាំងអស់គ្នាទៅជួបគ្នាយល់មកបើជួបជាតិនេះជួបជាតិក្រោយទៀតណាប៉ុន្តែបើបែកជាតិនេះបែកដោយសារការមិនចុះសម្រុងគ្នាគ្រប់បែបយ៉ាងទាំងអស់អាហ្នឹងបានបែករហូតណាយល់ណាប៉ុន្តែបើយើងចុះសម្រុងគ្នាយើងស្រឡាញ់គ្នាយើងមានគំនិតដូចគ្នាធ្វើបុណ្យដូចគ្នាមានអធិស្ឋានដូចគ្នាស្ទើរទាំងអស់នឹងទៅណាក៏បំបែកគ្នាដែរញោមណាបំបែកគ្នាទេព្រោះវិស័យជាប្តីប្រពន្ធជាកូនជាចៅជាបងជាប្អូនគឺជាប់គ្នារហូតណាញោមណានៅក្នុងវិលវត្តអសង្សារការប្រែប្រួលវិលចុះវិលឡើងដូចជាកម្មទេចឹងព្រោះអញ្ចឹងយើងទាំងអស់គ្នាបែកនៅជាតិនឹងប៉ុន្តែជួបគ្នានៅជាតិក្រោយណាញោមណាព្រោះទៅតាមវិស័យបុណ្យរបស់យើងរៀងរៀងខ្លួនហើយយើងសន្សំឲ្យជួបគ្នាជាចំណងចងដៃចងជើងចងជីវិតចងវិញ្ញាណខន្ធរបស់យើងនឹងអាយុបុណ្យតេកេណានុពទានថ្ងៃនេះគឺញោមបានធ្វើនៅក្នុងថ្ងៃទី7យល់មកធ្វើនៅក្នុងថ្ងៃទី7ចុះហេតុអីបានជាញោមធ្វើនៅក្នុងថ្ងៃទី7ពីព្រោះមានជំនឿមានវប្បធម៌មានប្រពៃណីថាយើងជាអ្នកកាន់ព្រះពុទ្ធសាសនាពេលណាស្លាប់ទៅឃើញគេធ្វើបុណ្យក្នុងរយៈពេល7ថ្ងៃអញ្ចឹងឃើញគេធ្វើអញ្ចឹងក៏ធ្វើតាមគេទៅណាញោមជួនកាលយើងយល់អញ្ចឹងតាមតាគ្នាទៅណាយើងមិនយល់អំពីអត្តន័យខ្លឹមសារថាហេតុអីបានតែយើងត្រូវតែធ្វើទៅក៏ខានមិនបាននៅក្នុងថ្ងៃទី7ហ្នឹងណាញោមអញ្ចឹងត្រូវស្ដីនៃព្រះពុទ្ធសាសនាថាម៉េចនៅក្នុងរឿងព្រះពុទ្ធសាសនាហ្នឹងអ្នកដែលបានស្លាប់ទៅញោមអ្នកដែលធ្វើបុណ្យធ្វើកុសលជួនកាលពេលដែលស្លាប់ទៅអត់នឹកឃើញបុណ្យញោមអត់នឹកឃើញបុណ្យឃើញរឿងអីផ្សេងផ្សេងទៅដូច្នេះទៅបុណ្យហ្នឹងអត់ជាប់ជាមួយទៅកើតនៅកន្លែងតែមិនមានបុណ្យណាញោមហ៎ដោយសារជីវន្តចិត្តនៅពេលដែលយើងរៀបស្លាប់ទៅហ្នឹងមិនឃើញបុណ្យទើបតែបាបឃើញតែទុកឃើញតែទុកឃើញអាការខ្វល់ខ្វាយផ្សេងផ្សេងទៅកន្លែងបាបនឹងបន្តឲ្យផលទៅនោះក្នុងរយៈពេល7ថ្ងៃអស់
ជីវណចិត្តដែលជាប់ធ្វើបាបទៅខ្លួនឯងបានចិត្តហ្នឹងក៏សោយបន់វិញឃើញមកគេសោយបន់វិញត្រឡប់ទៅកើតនៅឋានសុខឋានសួគ៌ឋានបន់មានទេវតាជាដើមក្នុងរយៈពេល7ថ្ងៃហ្នឹងញោមញោមមកដូចជារឿងបតុមបតីដែលនាងមានកូនប្រុសកូនស្រីពេលដែលគាត់រៀបផ្លាប់ទៅគាត់មិននឹកឃើញបន់របស់គាត់នឹកឃើញតែកូនប្រុសកូនស្រីរបស់គាត់អនុឃើញបន់ធ្លាប់ធ្វើមកគូធ្វើតាំងពីក្មេងរហូតដល់ចាស់ប៉ុន្តែអនុឃើញបន់ឃើញតែកូនប្រុសកូនស្រីខ្វល់ខ្វាយនៅក្នុងហ្នឹងញោមបើដល់ពេលស្លាប់ទៅមានតែសោយបន់នេះណាទៅសោយបាបទៅប្រែតនោះរយៈពេល7ថ្ងៃអស់បាបដែលជាប់នៅក្នុងជីវិតអាចិតដែលគិតគូរខ្វល់ខ្វាយតាំងពីកូនប្រុសកូនស្រីនៅក្នុងផ្ទះសំាយហ្នឹងបានទៅសោយបន់វិញទៅកើតជាទេវតានេះតាមទ្រឹស្ដីពុទ្ធសាសនាណាយល់មកចឹងហើយបានជាយើងទាំងអស់គ្នាតាមការពុទ្ធសាសនាក្រែងគាត់គិតអញ្ចឹងណាយល់តែគាត់រៀបស្លាប់ជីវណចិត្តរបស់គាត់នឹងនឹកឃើញបុណ្យបានសាងសង់យូរណាស់មកហើយនោះនឹកឃើញខ្វល់ខ្វាយពីប្រពន្ធពីប្តីពីកូនពីចៅខ្វល់ខ្វាយទៅសោយទុក្ខអញ្ចឹងហើយយើងខំប្រឹងធ្វើផងក្នុងរយៈពេល7ថ្ងៃឬក៏ពេលដែលគាត់ស្លាប់ទៅរហូតដល់7ថ្ងៃហ្នឹងដើម្បីជូនបុណ្យជូនកុសលដល់គាត់បន្ថែមទៀតបុណ្យដែលគាត់បានធ្វើគាត់បានទទួលក្នុងរយៈពេល7ថ្ងៃបងដែលយើងកំពុងតែធ្វើនឹងបានទទួលក្នុងរយៈពេល7ថ្ងៃគាត់បានសុខរួចផុតពីទុក្ខយ៉ាងណាញោមនេះជាទ្រឹស្ដីនៃពុទ្ធសាសនាហើយទ្រឹស្ដីពុទ្ធសាសនាហ្នឹងប្រាប់យើងថាយើងត្រូវតែធ្វើបុណ្យក្នុងរយៈពេល7ថ្ងៃហ្នឹងឬក៏យើងធ្វើបុណ្យថ្ងៃណាបានទៅទៀតថាថ្ងៃណាក៏បានដែរញោមធ្វើថ្ងៃណាក៏បានដែរបុណ្យដែលយើងបានធ្វើកំពុងតែធ្វើហ្នឹងគេថាធ្វើថ្ងៃណាក៏បានដែរសំខាន់គឺលើសទ្ធាជ្រះថ្លារបស់ញោមចង់ធ្វើតែចង់ធ្វើគឺការបំពេញចង់ធ្វើនៅណាក៏ដោយមកបង្ខំដាក់អាជ្ញាដាក់អំណាចបង្ខំឲ្យធ្វើយ៉ាងណាក៏ការបំពេញគេបង្ខំបំពេញនឹងការបំពេញចិត្តញោមបំពេញចិត្តរបស់យើងគេបង្ខំព្រោះយើងមិនមានចិត្តធ្វើគេបង្ខំឲ្យធ្វើបែងការមានការទេញោមអញ្ចឹងបំពេញការទាំងពីរសទ្ធាជ្រះថ្លារបស់ញោមផ្ទាល់ដូចជាទ្រឹស្ដីពុទ្ធសាសនាថាអពត្រេថកលយានេបាបាចតានិវិរយេតំទាំងកាតោបញ្ញាបាបាស្មងរមតីមនោបននឹងធ្វើពីណាក៏បានពីណាចិត្តចិត្តឡើយគឺបញ្ញាប់ធ្វើបនកុំយាពេលញោមកុំបង្អង់កុំបង្អាក់កុំយាពេលគឺមានសទ្ធាឲ្យធ្វើទៅតិចស្អីច្រើនក្តីសំខាន់នៅលើចិត្តរបស់យើងយើងសប្បាយចិត្តយើងធ្វើទៅតាមលទ្ធភាពដែលយើងអាចធ្វើទៅបានយើងកាត់បន់ហើយធ្វើ7ថ្ងៃក៏បានធ្វើ8ថ្ងៃបាន4ថ្ងៃក៏បាន2ថ្ងៃ3ថ្ងៃក៏បានទៅតាមសទ្ធាជ្រះថ្លានិងធនធានរបស់ញោមណាញោមណាអញ្ចឹងបើធ្វើចាំថ្ងៃទី7ហ្នឹងបានថាក៏បានដែរណាញោមណាអត់មានខុសអីទេអញ្ចឹងទ្រឹស្ដីនៃពុទ្ធសាសនាធ្វើថ្ងៃណាក៏បានដែរណាញោមណាហើយបុណ្យផ្ទះកណាននៅបទាននេះដើម្បីឲ្យទិសកសោជូនទៅដល់អ្នកស្លាប់នឹងមិនធ្វើដល់ស្រួលទេញោមពិបាកធ្វើណាស់ព្រោះពិបាកធ្វើត្រង់ថាយើងចង់តើឲ្យទិសកសោជូនទៅដល់អ្នកស្លាប់តើបានដល់មែនឬក៏មិនមែនញោមបានដល់ពិតឬក៏មិនពិតអាស្រ័យទៅលើបញ្ញារបស់យើងនឹងអញ្ចឹងព្រះស្រីនៃពុទ្ធសាសនាប្រាប់យើងថាបុណ្យផ្ទះកណាននៅបទាននឹង
គឺធ្វើប្រកបទៅដោយអង្គ3បាទបានណាយើងមកប្រកបទៅដោយអង្គ3សំខាន់អង្គដែលត្រូវធ្វើហ្នឹងគឺមានច្រើនកត្តាដែលត្រូវធ្វើផ្លូវដែលត្រូវធ្វើហ្នឹងគឺមានច្រើនប៉ុណ្ណាកត្តាសំខាន់ផ្លូវសំខាន់អង្គដែលសំខាន់ហ្នឹងគឺមាន3ណាយើងមក3ហ្នឹងគឺស្អីទី1សង្ខមសុបតតេតាទី2អុទិសេនចៈទី3អនុមោទនេនចៈទី1សង្ខមសុបតតេតាគឺយកនៅតៃអទានគ្រប់បែបយ៉ាងដែលយកមានសទ្ធាជ្រះថ្លាដោយខ្លួនឯងនឹងមកតម្កល់ចំពោះព្រះភ័ក្ត្រព្រះសង្ឃដូចជារបស់របរផ្សេងផ្សេងទាំងអស់ដែលយកបានតម្កល់ហ្នឹងណានឹងហៅថាសង្ខមសុបតតិថាដាក់ចំពោះមុខព្រះសង្ឃជ្រះថ្លាចំពោះព្រះសង្ឃហើយចំពោះព្រះសង្ឃនោះព្រះសង្ឃយ៉ាងម៉េចគឺព្រះសង្ឃជាអ្នកបួសនៅក្នុងព្រះពុទ្ធសាសនាតាមធម៌វិន័យនៃព្រះពុទ្ធសាសនាយើងអត់មានប្រកាន់អង្គណាភិក្ខុណាឈ្មោះអីឈ្មោះអីនោះទេគឺយើងជ្រះថ្លាចំពោះភិក្ខុសង្ឃទាំងអស់មាន3អង្គជ្រះថ្លាទាំង3អង្គមាន1អង្គជ្រះថ្លា1អង្គជ្រះថ្លាព្រះសង្ឃមិនឃើញបុគ្គលណាយើងមកជ្រះថ្លាចំពោះព្រះសង្ឃទាំងក្នុងអតីតកាលទាំងក្នុងបច្ចុប្បន្នកាលទាំងក្នុងអនាគតកាលគឺអ្នកបួសនៅក្នុងព្រះពុទ្ធសាសនាយើងគិតទៅដល់ព្រះសង្ឃហ្នឹងយើងបូជានៃតៃអទានរបស់ញោមចំពោះព្រះសង្ឃហ្នឹងហៅថាសង្ឃមសុបតតិតាគឺដាក់តៃអទានរបស់ញោមចំពោះព្រះសង្ឃជ្រះថ្លាដោយឥតមានសង្ស័យណាញោមគឺធ្វើចិត្តរបស់យើងឲ្យជ្រះថ្លាអញ្ចឹងអញ្ចឹងមិនពឹងផ្អែកទៅលើតន្ត្រីអទានរបស់ញោមគឺពឹងផ្អែកទៅលើចិត្តរបស់ញោមធំជាងគេធ្វើចិត្តឲ្យជ្រះថ្លាធ្វើចិត្តឲ្យទលាយធ្វើចិត្តឲ្យវាល្អជ្រះថ្លាចំពោះព្រះសង្ឃអាចថាសង្ឃនេះសុបតតិតាណាញោមទី2អូទិសេនចៈយើងមានតៃអទានគ្រប់បាជាទាំងអស់ដែលញោមបានមកប្រកបទៅដោយធម៌បានមកដោយធម៌ដោយសមាជីវុហើយញោមមកខំប្រឹងរកស៊ីទាំងយប់ទាំងថ្ងៃយកលុយកាក់បច្ច័យផ្សេងៗមកធ្វើទានចំពោះមកប្រសងញោមត្រូវតាំងចិត្តដើម្បីអូទិសណាញោមមកតាំងចិត្តដើម្បីអូទិសអូទិសនោះគឺមានន័យថាប្រមូលបុណ្យកុសលរបស់ញោមដែលបានធ្វើហ្នឹងដាក់នៅក្នុងអារម្មណ៍របស់ញោមមកជាប់កុំគិតទៅដល់រឿងរ៉ាវផ្សេងផ្សេងគ្រប់បែបយ៉ាងទាំងអស់គឺគិតតែបុណ្យរបស់ញោមនឹងឲ្យនៅឃើញតែបុណ្យរបស់ញោមនឹងជាឯកតារម្មណ៍អារម្មណ៍តែមួយឃើញតែបុណ្យឃើញតែទានឃើញតែអំពើល្អរបស់ញោមនៅក្នុងឱកាសហ្នឹងហើយឧទ្ទិសជូនទៅដល់ព្រលឹងវិញ្ញាណក្ខន្ធរបស់ញោមដែលស្លាប់ទៅនោះគឺថាព្រលឹងវិញ្ញាណក្ខន្ធរបស់ញោមចឹងជូនយួយឃើញរូបគាត់យ៉ាងណាពណ៌សម្បុរគាត់យ៉ាងណាកម្ពស់កម្ពស់គាត់យ៉ាងណាគាត់ធ្លាប់ធ្វើអំពើល្អជាមួយយើងយ៉ាងណាគាត់ធ្លាប់មានប្រស័យតាក់ទងជាមួយយើងយ៉ាងណាគឺរូបថតរបស់គាត់អំពើល្អរបស់គាត់នៅក្នុងខួរក្បាលយើងនៅក្នុងចិត្តយើងនៅក្នុងអារម្មណ៍យើងទាំងបន់របស់យើងក៏នៅនឹងដែរខ្ញុំឃើញតែបន់ឃើញតែកសលឃើញតែរូបគាត់អញ្ចឹងយើងឌូតជាប់ទៅទិសកសលជូនទៅដល់គាត់នៅក្នុងអង្គទី2ហ្នឹងណាខ្ញុំហ្នឹងហៅថាទិសសេនចៈទី3គឺអនុមោទនេនចៈអនុមោទនេនចៈគឺការអនុមោទនាត្រេកអរទទួលយកយល់មកយើងបានធ្វើទាន
យើងបានធ្វើសល់យើងបានធារនីហើយយើងតាំងចិត្តឧទ្ទិសកុសលដូចនោះហើយអ្នកដែលស្លាប់ទៅបានទៅកើតនៅភពថ្មីនោះគាត់ភ្ញាក់ខ្លួនឡើងគាត់ទទួលយកយំគាត់អនុមោទនាសាធុទទួលយកបុណ្យកុសលនឹងបានទៅដល់គាត់ណាញោមបុណ្យកុសលនឹងបានទៅដល់គាត់អញ្ចឹងយើងទាំងអស់ដែលជាអ្នកម្ចាស់ទាននឹងត្រូវមានអង្គទី1សង្ឃាមិសុបតតិតាអង្គទី2ឧទ្ទិសេនចៈទាំងអ្នកខ្លាំងក៏ត្រូវមានអង្គជាមួយនឹងយើងដែរគឺអង្គទី3ណាញោមគឺអនុមោទនាត្រៃអណាញោមហ៎អញ្ចឹងបើយើងមានអង្គទាំង3នឹងហើយគឺយើងបានកសលផលបុណ្យជូនទៅដល់គាត់នឹងហើយហើយបើសិនជាបានទៅដល់ឬក៏មិនបានទៅដល់ទេក៏បុណ្យនឹងមិនបាត់ទៅណាបងនឹងគឺនៅជាមួយនឹងយើងព្រោះយើងអ្នកធ្វើយើងអ្នកបានអ្នកយល់មកអ្នកណាមិនធ្វើអ្នកនឹងមិនបានទេអញ្ចឹងហើយយើងនៅភពនេះហើយគាត់នៅភពផ្សេងយើងមិនដឹងច្បាស់ទេក៏ប៉ុន្តែយើងដឹងដោយបញ្ញាហើយយើងបានបំពេញបុណ្យកសោតេកញ្ញានៅប្រទៀនបុណ្យគូ7ថ្ងៃនេះបានប្រកបទៅដោយអង្គមិត្តមួយដល់កម្រិតណាអញ្ចឹងយើងអនុមោទនាត្រៃអង្គបុណ្យកសោនឹងឯងទៅអញ្ចឹងសូមអនុមោទនាសង្ខេបចប់នៅធម្មកថាប៉ុណ្ណឹងចុះគឺ16នាទីយល់មកអញ្ចឹងសូមប្រមូលបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយទាំងចិត្តទាំងឆ្ងាយបានជួបជុំគ្នាបានធ្វើបុណ្យនៅក្នុងឱកាសនេះបុណ្យថ្នាក់អមិសទានបុណ្យថ្នាក់ធម្មទានបុណ្យថ្នាក់ទានថ្នាក់សោថ្នាក់ភាវនាទាំងអស់ញាតិញោមបានបំពេញធ្វើកសុំមកទិសកសោជូនទៅដល់ព្រលឹងវិញ្ញាណខណ្ឌញោមប្រុសចឹងជូនយុយទេវាមរណកាលកន្លងទៅគម្រប់7ថ្ងៃកសុំញោមបានដឹងបានលឺបានទទួលនៅកសលផលបុណ្យអំពីញោមប្រុសញោមស្រីកូនប្រុសកូនស្រីចៅប្រុសចៅស្រីនិងញាតិមិត្តទាំងអស់ហើយបានធ្វើនៅក្នុងឱកាសនេះបានទទួលហើយសូមរួចផុតពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុខប្រទេសភពកុំបីអខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅហើយម្យ៉ាងទៀតសូមយកទាំងអស់នាមគុណម្ចាស់គ្រប់ព្រះអង្គបានប្រសងនៅពុទ្ធពរទាំងឡាយគ្រប់ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3រូបការមនុស្សទេវតាព្រះនិព្វានបកូនម្ចាស់នឹងញាតិញោមពុទ្ធបរិស័ទប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយអយ៉ាងសង្កបេតេនសមតាព្រីវធទេសនាដែលខ្ញុំបករណាបានសម្ដែងនៅក្នុងឱកាសនេះក៏សន្មតតែចាំដល់សង្ខេបអេវ៉ាងអាទុសាទុសាទុវិសោមជំនឿថាចាយរៀបបានគូជាប្រធានទេសនានេះមានចំនួន231សូមបវរណាប្រទេសដល់ទីម្ចាស់សូមគុណម្ចាស់ទទួលដោយសេចក្តីសុខា